បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមានចំណេះដឹងមួយដែលពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងអន្តរជាតិហើយនៅក្នុងវីដេអូនេះនឹងសិក្សាទៅលើការទទួលស្គាល់រដ្ឋដូច្នេះនៅក្នុងវីដេអូនេះគឺមានមាតិកាសំខាន់សំខាន់ចំនួន6ដោយសិក្សាទៅលើនិយមន័យនៃពាក្យថាការទទួលស្គាល់រដ្ឋវិធីផ្សំរបស់រដ្ឋលក្ខខណ្ឌនិងមូលហេតុនៃការទទួលស្គាល់រដ្ឋទ្រឹស្ដីនៃការទទួលស្គាល់រដ្ឋបែបបត់នៃការទទួលស្គាល់រដ្ឋនិងលក្ខណៈវិនិច្ឆ័យនៃការទទួលស្គាល់រដ្ឋនិយមន័យនៃពាក្យថាការទទួលស្គាល់រដ្ឋគឺនៅក្នុងន័យទូទៅការទទួលស្គាល់រដ្ឋដោយរដ្ឋមួយទៀតគឺជាការឆ្លុះបញ្ចាំងឲ្យឃើញថារដ្ឋនោះមានសិទ្ធិនិងសមត្ថកិច្ចគ្រប់បែបយ៉ាងដើម្បីធ្វើទំនាក់ទំនងអន្តរជាតិតាមផ្លូវច្បាប់ជាមួយរដ្ឋដែលបានទទួលស្គាល់ជាផ្លូវការនោះនឹងគឺនិយមន័យមួយទៀតវាយោងទៅតាមអនុសញ្ញាទីក្រុងម៉ូតេវីដេអូដែលចុះថ្ងៃទី26ខែធ្នូឆ្នាំ1933បានកំណត់នៅធាតុផ្សំរបស់រដ្ឋសំខាន់ៗចំនួន3គឺទី1រដ្ឋត្រូវតែមានទឹកដីទី2គឺត្រូវតែមានប្រជាជននិងទី3គឺជារដ្ឋាភិបាលដែលស្របច្បាប់ឯករាជ្យនិងមានអធិបតេយ្យភាពលក្ខខណ្ឌនិងមូលហេតុនៃការទទួលស្គាល់រដ្ឋគឺមានលក្ខខណ្ឌចំនួន3គឺការចាប់កំណត់រដ្ឋថ្មីមួយការបង្កើតរដ្ឋាភិបាលថ្មីមួយទៀតនិងការប្រែប្រួលខាងផ្នែកទឹកដីការទទួលស្គាល់គឺជាបញ្ហាស្មុគស្មាញនៅក្នុងនីតិអន្តរជាតិពីព្រោះបញ្ហានេះវាជាប់ទាក់ទងទៅនឹងវិស័យនយោបាយទាក់ទងទៅនឹងនីតិជាតិនិងនីតិអន្តរជាតិទ្រឹស្ដីនៃការទទួលស្គាល់រដ្ឋគឺមាន2គឺទ្រឹស្ដីទៅតាមវិធានតិយុត្តដែលជាទ្រឹស្ដីទៅតាមប្រច្បាប់និងទី2គឺទ្រឹស្ដីទៅតាមទ្រឹស្ដីជាក់ស្ដែងនៅក្នុងចំណុចទី1នេះគឺទ្រឹស្ដីតាមផ្លូវច្បាប់ឬវិធានគតិយុត្តជាទ្រឹស្ដីនៃការទទួលស្គាល់រដ្ឋមួយដែលទទួលស្គាល់ជាពីសហគមន៍អន្តរជាតិគឺដោយសារតែរដ្ឋនោះមានលក្ខខណ្ឌពេញលេញជារដ្ឋស្របច្បាប់ត្រឹមត្រូវដែលជារដ្ឋមានប្រជាពលរដ្ឋមានទឹកដីមានរដ្ឋាភិបាលឯករាជ្យនិងអធិបតេយ្យភាពពិតប្រាកដចំពោះទ្រឹស្ដីទី2គឺជាទ្រឹស្ដីបង្ហាញនិងទ្រឹស្ដីជាក់ស្ដែងទ្រឹស្ដីបង្ហាញគឺចង់បង្ហាញឲ្យឃើញថាការទទួលស្គាល់រដ្ឋមិនមានឥទ្ធិពលទៅតាមផ្លូវច្បាប់ណាមួយនោះទេពីព្រោះតែការចាប់បដិសន្ធិនៃរដ្ឋឬរដ្ឋាភិបាលមួយគឺជាបញ្ហានៃការពិតជាក់ស្ដែងឬសុខសាន្តហើយការទទួលស្គាល់នេះគឺគ្រាន់តែជាការទទួលស្គាល់និងដឹងឮអំពីការពិតជាក់ស្ដែងតែប៉ុណ្ណោះវាមិនមែនជាការទទួលស្គាល់តាមផ្លូវច្បាប់នោះទេឧទាហរណ៍ករណីចំពោះសាធារណរដ្ឋប្រជាធិបតេយ្យអាល្លឺម៉ង់ដែលរដ្ឋនេះមិនបានទទួលស្គាល់ពីសំណាក់រដ្ឋលោកខាងលិចភាគច្រើនរហូតមកដល់ឆ្នាំ1973ការបង្កើតឡើងនៃរដ្ឋឬរដ្ឋាភិបាលថ្មីមួយក្នុងនោះទោះបីជាមានការបង្កើតរដ្ឋឡើងនោះដោយប្រើអំពើហិង្សាយ៉ាងណាមួយក៏ដោយគឺក៏មិនមែនជាការរំលោភបំពានទៅលើច្បាប់អន្តរជាតិទេពីព្រោះមិនមានបទបញ្ញត្តិនៃច្បាប់អន្តរជាតិណាមួយត្រូវបានហាមឃាត់មនុស្សមួយក្រុមមិនឲ្យធ្វើការផ្ដួលរំលំរដ្ឋាភិបាលនៃរដ្ឋរបស់ខ្លួនទេឬក៏ហាមឃាត់មិនឲ្យធ្វើការបំបែករដ្ឋហើយបង្កើតរដ្ឋថ្មីនោះទេប្រសិនបើក្រុមនោះអាចមានលទ្ធភាពធ្វើទៅបានករណីនេះហើយដែលបានការបង្កើតរដ្ឋាភិបាលថ្មីមួយគឺគ្រាន់តែជាបញ្ហានៃការពិតជាក់ស្ដែងតែប៉ុណ្ណោះហើយការទទួលស្គាល់ឬមិនទទួលស្គាល់វាជារឿងធម្មតាមិនមានឥទ្ធិពលទៅលើផ្លូវច្បាប់នោះទេបែបបទនៃការទទួលស្គាល់រដ្ឋការទទួលស្គាល់រដ្ឋទី1គឺការទទួលស្គាល់ទៅតាមព្រឹត្តិការណ៍គឺជាការទទួលស្គាល់រដ្ឋមួយទៀតដោយសាររដ្ឋនោះមានធាតុផ្សំសំខាន់សំខាន់របស់រដ្ឋឬអាចនិយាយម្យ៉ាងទៀតថាជាការទទួលស្គាល់រដ្ឋទៅតាមរយៈនៃការធ្វើសេចក្តីប្រកាសឬធ្វើសេចក្តីថ្លែងការណ៍របស់ថ្នាក់ដឹកនាំរបស់រដ្ឋណាមួយដោយប្រកាសទទួលស្គាល់រដ្ឋមួយទៀតក
ការប្រកាសទទួលស្គាល់រដ្ឋបែបនេះគឺជាការទទួលស្គាល់តាមចំណងតាក់ទងធម្មតាគឺមិនមែនជាទំនាក់ទំនងអន្តរជាតិទៅតាមផ្លូវការទូតទេដែលគេអាចហៅថាជាការទទួលស្គាល់រដ្ឋដោយស្ងៀមស្ងាត់ឬដោយតាមរយៈព្រឹត្តិការណ៍ទី2គឺការទទួលស្គាល់រដ្ឋទៅតាមផ្លូវច្បាប់ការទទួលស្គាល់រដ្ឋបាលថ្មីមួយដែលជាការទទួលស្គាល់ទៅតាមផ្លូវច្បាប់នោះគឺតម្រូវឲ្យរដ្ឋដែលត្រូវការទទួលស្គាល់នោះមានលក្ខណៈពេញលេញសមស្របហើយជាសមាជិករបស់សហគមន៍អន្តរជាតិណាមួយដូចជាសមាជិករបស់អង្គការសហប្រជាជាតិជាសមាជិករបស់អង្គការអីមួយទៀតសិទ្ធិមនុស្សអីចឹងទៅដែលជាសមាជិករបស់អន្តរជាតិទៅគេទទួលស្គាល់តាមប្រច្បាប់រដ្ឋដែលទទួលស្គាល់គឺត្រូវធ្វើទំនាក់ទំនងការទូតជាមួយរដ្ឋនោះដោយការដាក់ទូតនៅក្នុងរដ្ឋនោះការដាក់ទំនាក់ទំនងការទូតនេះគឺជាការទទួលស្គាល់រដ្ឋឬរដ្ឋាភិបាលថ្មីទៅតាមផ្លូវច្បាប់ពេញលេញបាទសូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានទស្សនានិងសូមអធិស្ឋានចំពោះកំហុសកុសឆ្គងដែលកើតមានឡើងដោយអចេតនាផងដែរ